ស្ដីបងប្អូនដែលកំពុងតាមដានទស្សនាវីដេអូការចិញ្ចឹមបែបធម្មជាតិហើយទទួលបានទិន្នផលល្អនៃការចិញ្ចឹមខ្យងនេះគឺខ្យងបឺបានបញ្ជាក់បងប្អូនអញ្ចឹងភេទខ្យងនេះគឺឆ្ងាញ់ពិសេសគឺឆ្ងាញ់ជាតិសាច់វិញនឹងណែនហើយសបកស្ដៅតិចពណ៌លឿងហ្នឹងច្រឡំថាពួកខ្យងថៃអីទៅមែនទេខ្យងបឺខ្យងថៃសបកនេះខ្មៅអានេះសបកក្រហមអញ្ចឹងណាបងប្អូនហើយខ្ញុំដាក់ចិញ្ចឹមនេះគឺរយៈពេលប្រហែលជា20ថ្ងៃអីនេះតាំងពីចិញ្ចឹមរហូតដល់ឥឡូវបានធំហើយបានប៉ុណ្្នេះហើយនេះអញ្ចឹងវាអាចនឹងមួយខែទៀតហូបបានហើយនេះកូននេះធំហើយជាងខ្ចៅទៀតនិយាយទៅចាំនេះវាមានបានផលល្អហើយងាយស្រួលបងប្អូនស្រួលនេះនិយាយចំទៅស្រួលមែនតើហ្មងឲ្យតែបន្លែគឺវាស៊ីទាំងអស់ទៅពណ៌បេតងហើយការលូតលាស់របស់វាគឺល្អវាអត់មានសាំញ៉ាំអីទៅដាក់ចំណីដាក់អុកស៊ីសែនដាក់អីទេដាក់ចោលនេះខ្ញុំដាក់ចោលតែឃើញទិន្នផលគឺល្អមែនតើនេះចង់ណែនាំដល់បងប្អូនដែរដែលមានដីក៏ដូចជានៅទន្លេអីអាចចិញ្ចឹមអានេះបានព្រោះnóមានថ្លៃខ្យងស្រែយើងអាចលក់បានពី16000ទៅ12000អានេះអាចលក់បានពី15000ទៅ20000ទៅ60000តាមទីផ្សារណាហើយរបស់ស៊ីនេះគឺស្រួលដឹកបាសស៊ីណាបងប្អូនផ្សេងអាស្ពៃអានេះខណៈដើមនេះខ្ញុំដាំទៅតែពេលទៅវាអត់បានប្រមូលផលក៏កាច់យកឲ្យខ្យងស៊ីអស់ទាំងដើមមកចូលចិត្តស៊ីហើយក្រៅពីហ្នឹងគឺនេះលឹកបាសហើយលឹកទីហើយលឹកនេះឡោមស៊ីអាលីអូជួយលឹកឡោមក៏ស៊ីដែរទិន្នផលវិញច្រើនណាស់បងប្អូនអើយហើយណាគេណាទៀតណាចង់បង្ហាញបងប្អូនថាការចិញ្ចឹមខ្យងនេះគឺវាងាយស្រួលហើយវាបានទិន្នផលល្អចាំឲ្យបងប្អូនចិញ្ចឹមសាកទៅវាអត់ខាតពេលទេហើយនេះខ្ញុំចិញ្ចឹមសាកឲ្យបានមួយខែទេគឺបានទទួលបានផលហើយនេះនោះនេះតូចខ្យងធ្វើអស់ហើយវាមិនបានច្រើនគ្រាប់ទេវាមុនមកតែគូសំនេះបងថ្ងៃទីតែម្ដងបងវាគឺមានពណ៌ផ្កាឈូកស្រស់អូតិចច្រឡំទៅពោខ្យងថៃអីបងប្អូនអត់ទេនេះពួកខ្យងបើតែមានគុណភាពល្អហើយនេះកូនបានញ៉ៃមកតុងពី3000កូនnày đóពី300កូនក៏មិនមែនទេញ៉ៃមកនេះតែមកកន្លែងហ្នឹងទេតែនៅនេះនៅជុំវិញហ្នឹងទៀតវាខ្ទង់3-4000កូនអានេះបើវាធំតិចខ្ញុំនឹងចាប់ទេទៀតទៅដាក់នៅអាងមួយទៀតធ្វើអាងមួយទៀតហើយនឹងចែកពូជទៅដល់អ្នកភូមិអ្នកជិតខាងដែលចង់ចិញ្ចឹមខ្ញុំឃើញការចិញ្ចឹមនេះគឺតំណងហើយខ្ញុំបានសាកហើយគឺឆ្ងាញ់សាច់វានេះឃើញមនុស្សអញ្ចឹងប៉ែលទេស៊ីទៅហ្មងសម្រាប់ស៊ីដែរ
rồi chăm sạch vĩnh khơi cho ló này sạch một phút mới tới sạch cho bờ đi slide tới một phút đổ tới đổ nó ở tới po bờ mà po cá trụ sạch nè slide canเนี่ยพอดูสัตว์ยังบอกไปบางปอน่าได้จังchấmอาจจะโตมาคำบันบ้านจำนวนแผลปีระเบียบchấmป้องชาเนี่ยให้เพชรจองเบอร์นั่งก็จีจองได้สั่งให้ตีสาวล้อปนเอาแต่เมียนngành chiên tròn xe dướng hay xuồng chăm chiên tròn xe dướng cái miền soi ai chả bạc bò bên nào thì giờ đúng tới cái xuôiแต่หมอที่ว่ามีบางคนนะจังจะไม่กับมันแตะต้องมาบ้านเอาใจกูเนี่ยไหลอ่ะแต่อาจสู้เปรียบเปลี่ยนจำให้จำทำไมบ้านพอเราđây nhầm bàn xả hào đấy cứ to em bác con một bộ này có vùng tại đàm đàn tốt này càng chăm chong phật nhóm năng áp tại bắt đầu tiết để về đây chong về hiện thông chẳng nè cùng nó phải nhóm thư video này cứ chọn bông bồn nghiệm màu chăm chong bên tòa khía tôi chỉ việc support bên này cả đó có vì miền tiếp xa đấy hay Facebook chong bên ấy hướng áp tiếp xa miền tế sẽ cho bạn bông bồn chăm hay giờ tàu hộp của này nó cho kháng với xong đấy cứ sạch vía vía sạch vía sạch đó sạch nén hay giờ từ kho giờ từ kho giờ xa khương giờ tại chẳng á ngạo chúng hỏi vậy ăn ngay bông bông nó con trần đây tạm nào tôi sẽ làm video